សូមអនុមោទនាញាតិញោមសាកសួរបាសិកានៅវត្តអុកលិនបាទសួរថាអ្នកជាប់សិល5ហ្នឹងមិនទៅអបាយភូមិមែនពិតទេទេឲ្យតែពិតប្រកាសថាជាប់រហូតប៉ិនក្រែងលោកវាមិនរហូតហ្នឹងធัวពិតគ្មានធัวលួងលោមទេញាតិញោមមុននឹងអាត្មាឆ្លើយអ្នកខ្លះដែលមានសទ្ធាទុនខ្សោយនៅពេលដែលប្រាប់ការពិតនឹងច្រើនតែភ័យហើយបាក់សទ្ធាអញ្ចឹងហើយបានគេចេះតែបោកបានហ្នឹងឯងបើមានវិធីសាស្ត្រថាធ្វើនេះទៅពិតជាបានឋានសួគ៌អានឹងឆាប់ចាប់យកបានហើយអ្នកដែលចាញ់បោកគេហ្នឹងមិនមែនតែស្រុកខ្មែរទេស្រុកអាមេរិកហ្នឹងក៏ចាញ់បោកញយលើអាត្មាលើកច្រើនបន្តិចបានយល់បើមានសាមណៈព្រាហ្មណ៍ខ្លះជាអ្នកចម្រើនចិត្តនឹងនៅក្នុងកម្មវិភង្គសូត្រព្រះអង្គសម្ដែងណាគាត់អាចពិចារណាជាតិមុខជាតិក្រោយឃើញហើយអាចមើលជាតិមុខជាតិក្រោយរបស់អ្នកដទៃឃើញទៀតមានសាមណៈព្រាហ្មណ៍ខ្លះដូចជាតបោះឬក៏ព្រាហ្មណ៍អីដែលគាត់មានវិជ្ជានឹងជួនកាលគាត់តាមដានមើលបុគ្គលនឹងធ្លាប់តែធ្វើបុណ្យច្រើនតែពេលស្លាប់ទៅគាត់ចូលឈានពិចារណាមើលថាតើគាត់នឹងទៅកើតនៅតាណាស្រាប់តែឃើញគាត់បដិសន្ធិនៅក្នុងទេវលោកនៅក្នុងសុគតិភពគាត់ថាអូអ្នកធ្វើបុណ្យទៅកើតឋានសួគ៌អញ្ចឹងណាហើយក៏គាត់ជឿថាឲ្យតែអ្នកធ្វើបុណ្យគឺតែងតែទៅកាន់ឋានសួគ៌អញ្ចឹងគាត់បញ្ញត្តិថាអញ្ចឹងតែម្ដងដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គឯកភាពខ្លះមិនឯកភាពខ្លះកន្លែងដែលព្រាហ្មណ៍នឹងឃើញបុគ្គលម្នាក់ធ្វើសេចក្តីល្អហើយស្លាប់ទៅកើតឋានសួគ៌នោះព្រះអង្គឯកភាពព្រះអង្គថាតថាគតឯកភាពពីព្រោះព្រាហ្មណ៍នឹងឃើញពិតប៉ុន្តែនៅពេលដែលព្រាហ្មណ៍នឹងកំណត់ថាឲ្យតែជាអ្នកធ្វើបុណ្យនឹងងាប់ទៅតែងទៅកើតស្ថានសួគ៌តថាគតមិនឯកភាពទេចំណុចត្រង់ហ្នឹងដែលធ្វើឲ្យយើងជួនកាលអស់សង្ឃឹមញាតិញោមប៉ុន្តែការពិតគឺអញ្ចឹងមិនបានអញ្ចឹងពីព្រោះនៅក្នុងវិថីជីវិតយើងម្នាក់នេះគ្មានអ្នកណាធ្វើតែបុណ្យសុទ្ធទេមែនទេគ្មានអ្នកណាធ្វើតែបុណ្យសុទ្ធទេគ្មានអ្នកណាគិតតែល្អរហូតទេឧទាហរណ៍ដូចជានាងមល្លិកាទេវីនិយាយពីស្រីដែលឆ្លាតក្នុងការធ្វើបុណ្យគ្មានពីណាដល់នាងហ្នឹងទេមែនទេប៉ុន្តែនាងហ្នឹងក្បត់ប្តីពេលដែលប្រព្រឹត្តប្រេះផ្ដាស់ជាមួយសត្វសំណក់នោះហើយកុហកប្តីទៀតបុណ្យនោះនិយាយពីបុណ្យច្រើនមែនទែនប៉ុន្តែដល់តែពេលចិត្តស្លាប់ហ្នឹងរនឹកបុណ្យវាអត់ឃើញនឹកតែរឿងកុហកប្តីហ្នឹងអញ្ចឹងហើយបានជាយើងធ្វើទានក៏ដោយធ្វើបុណ្យអីក៏ដោយកុំភ្លេចរៀនអប់រំចិត្តណាហ្នឹងហើយដល់តានាងហ្នឹងគឺធ្វើបុណ្យនោះអសតិសទាននាងហ្នឹងជាអ្នកចាត់ចែងហើយទានដែលគ្មាននរណាធ្វើដូចប៉ុន្តែចិត្តស្លាប់រឿងបុណ្យហ្នឹងអត់ឲ្យឃើញទេឃើញតែរឿងកុហកប្តីហ្នឹងអញ្ចឹងចិត្តហ្នឹងសៅម៉ងដល់ចិត្តសៅម៉ងធ្លាក់ទៅរកប្រុសប៉ុន្តែក្រៅពីពុទ្ធមានអ្នកណាដឹងទេប៉ុន្តែនាងធ្លាក់ឆាប់ដែរទេធ្លាក់7ថ្ងៃបុណ្យច្រើនទៅរួចពី7ថ្ងៃក៏ទៅកាន់សុគតិភពទៅនៅពេលដែលនាងស្លាប់ភ្លាមហ្នឹងប្របាទបសេនតិកោសលហ្នឹងបំណងសួរព្រះអង្គថាតើប្រពន្ធរបស់ទូបង្គំហ្នឹងទៅកើតនៅតាណាព្រោះព្រះរាជានឹងគិតថាបើធ្វើបុណ្យប្រហែលមហេសីព្រះអង្គឲ្យមិនកើតឋានសួគ៌ទេគ្មានអាណាកើតទេពីព្រោះមិនដែលដឹងថាប្រពន្ធនឹងធ្វើអាក្រក់ណាដល់តែមកវត្តចង់សួរព្រះអង្គបណ្ដាចិត្តឲ្យភ្លេចមកសួរមកដល់វត្តភ្លេចទៅវិញមិននឹកឃើញគ្រប់7ថ្ងៃបានព្រះអង្គឲ្យនឹកឃើញសួរព្រះអង្គទៅព្រះអង្គថានាងបដិសន្ធិក្នុងសុគតិភពហើយបានព្រះរាជានឹងអណាបើបុណ្យប្រហែលមហេសីទូបង្គំឲ្យមិនបានឋានសួគ៌ទេមិនដឹងពីណាបានទេតែព្រះរាជានឹងមួយជីវិតអត់ដឹងថាប្រពន្ធធ្លាក់នរកទេណាមួយទៀតសាមណៈព្រាហ្មណ៍ខ្លះគាត់តាមដានមើលមនុស្សដែលធ្វើបាបធ្វើបាណាតិបាតធ្វើអីចឹងទៅមនុស្សហ្នឹងស្លាប់ទៅកើតឯណាស្រាប់តែអ្នកធ្វើបាបហ្នឹងឃើញធ្លាក់នរកមែន
ធ្លាក់នរកមិនថាឲ្យតែអ្នកធ្វើបាបធ្លាក់នរកដល់តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្យាករថាត្រង់ដែលព្រាហ្មណ៍នឹងឃើញថាអ្នកធ្វើបាបធ្លាក់នរកនឹងតថាគតឯកភាពព្រោះជាការពិតប៉ុន្តែដែលព្រាហ្មណ៍បញ្ញត្តិថាឲ្យតែធ្វើបាបសុទ្ធតែធ្លាក់នរកនឹងតថាគតបដិសេធព្រោះអ្នកខ្លះហ្នឹងធ្វើអ្នកបងសណាញ់មកជីវិតគាត់សម្រាប់ជ្រូកសម្រាប់គោអីមកជីវិតក៏ប៉ុន្តែជាតិហ្នឹងគាត់ធ្វើអាក្រក់អញ្ចឹងមែនប៉ុន្តែបុណ្យពីមុនច្រើនណាបុណ្យសល់ពីមុនហ្នឹងច្រើនហើយនៅពេលដែលចិត្តស្លាប់ហ្នឹងស្រាប់តែគាត់នឹកឃើញកុសលធម៌ណាមួយឬក៏ដូចព្រានឈ្មោះអរិយៈអញ្ចឹងគាត់ស្ទូចត្រីហ្នឹងអស់50ឆ្នាំជាងហើយដល់តែចិត្តស្លាប់ទៅគ្រាន់តែដល់ត្រៃសរណគមបន្តិចទៅស្លាប់ទៅកាន់ចាតមហារាជការប៉ុន្តែថាបាបមុនបាត់ទេមិនបាត់ទេវានៅដដែលទេប៉ុន្តែដោយសារបុណ្យវាមកឲ្យនិមិត្តមុនទៅកន្លែងបុណ្យសិនទៅនឹងចឹងមិនប្រកាសថាឲ្យតែគេធ្វើអាក្រក់រហូតនឹងធ្លាក់ទៅសុទ្ធតែកើតឋាននរកទេពីព្រោះវាស៊ីសងគ្នាពេលចិត្តស្លាប់និមិត្តអីឲ្យមុនអានឹងហើយបុណ្យនឹងបាបឧបមាដូចគោសគោខ្មៅអញ្ចឹងញាតិញោមនៅក្នុងគោមួយក្រោលនៅពេលព្រឹកនាយកង្វៀលគោត្រូវបើកក្រោលគោនឹងឲ្យចេញតែមួយគត់ឲ្យគោចេញតែមួយគត់បាបដូចគោខ្មៅបុណ្យដូចគោសឱកាសនៃការចេញរបស់គោបើគោសច្រើនជាងឱកាសវាអាចថាគោសនឹងចេញបានច្រើនជាងបើគោសៅខ្មៅច្រើនជាងគឺភាគរយនៃការចេញគោខ្មៅនឹងអាចមានឱកាសចេញបានច្រើនជាងប៉ុន្តែមិនប្រកាសទៀតលោកឧទាហរណ៍អញ្ចេះទោះបីជាគោខ្មៅនឹង100គោសមានតែ10ប៉ុន្តែគោសនឹងវាឈរនៅចិត្តច្រកទ្វារចេញស្រាប់គ្រាន់តែបើកទ្វារក្រាក់មកគោសចេញបាត់គោខ្មៅច្រើនមែនប៉ុន្តែគោខ្មៅនៅឆ្ងាយយល់ទេដូចអ្នកខ្លះធ្វើអាក្រក់ច្រើនមែនប៉ុន្តែចិត្តស្លាប់គាត់ជ្រះថ្លាទៅឋានសួគ៌សិនហ្នឹងហើយបើគាត់ធ្វើបុណ្យបន្តនៅឋានសួគ៌ទៀតចេះសួររហូតទៅហើយបើអស់ពីសួគ៌អត់ធ្វើទៀតធ្លាក់មកវិញមកបាបកញ្ញៃម្ដងហើយបាបហ្នឹងគ្មានអីរងាប់បានទេបុណ្យហ្នឹងក៏គ្មានអីបាំងបានដែរគ្មានវិធីកាត់គ្រោះបាបចេញបានទេវាគ្រាន់តែថាបុណ្យឲ្យផលបាបផ្អាកសិនប៉ុណ្្នឹងឯងមួយទៀតមានសមណៈព្រាហ្មណ៍ខ្លះគាត់ពិចារណារកអ្នកធ្វើបុណ្យហ្នឹងតើអ្នកធ្វើបុណ្យហ្នឹងទៅកើតណាស្រាប់តែឃើញធ្លាក់នរកគាត់ថាអូកុំជឿរឿងបុណ្យធ្វើបុណ្យធ្លាក់នរកទេដល់តែព្រះអង្គថាត្រង់ដែលគាត់ឃើញមនុស្សអ្នកធ្វើបុណ្យនឹងធ្លាក់នរកនឹងគឺជាការពិតក៏ប៉ុន្តែដែលគាត់កំណត់ថាឲ្យតែធ្វើបុណ្យសុទ្ធតែធ្លាក់នរកមិនមែនជារឿងពិតពីព្រោះរឿងគាត់ធ្លាក់នរកមិនមែនរឿងធ្វើបុណ្យទេដោយសារក្នុងចន្លោះនៃការធ្វើបុណ្យនោះគាត់មានបាបនៅពេលដែលចិត្តស្លាប់យល់ទេហ្នឹងហើយអញ្ចឹងឆ្លើយបានប៉ុណ្ណឹងគ្មានអីមកធានារ៉ាប់រងទេធម៌មែនទេនឹងគឺឆ្លើយអញ្ចឹងចុះធម៌ស្អីមិនមែនទេនោះឲ្យតែធ្វើអញ្ចេះទៅរួចបាបឲ្យញោមធ្វើអញ្ចេះទៅឋានសួគ៌ឲ្យញោមនឹងធម៌កុហកទេថាអញ្ចឹងអស់សង្ឃឹមហ្នឹងហើយអ្នកដែលទៀងថាឈប់ធ្លាក់នរកណាទល់តែសោតាបណ្ណបុគ្គលញាតិញោមអ្នកដែលទៀងថាឈប់ធ្លាក់នរកសោះតែម្ដងណាសោតាបណ្ណបុគ្គលដោយអាត្មានេះមុខអាត្មានេះមិនតន់ឈប់ធ្លាក់នរកទេមុខលោកគ្រូណាក៏មិនតន់ឈប់ធ្លាក់នរកដែររឿងអីទៅតានីអះអាងថាពិតជាទៅឋានសួគ៌កើតការពិតគឺអញ្ចឹងនឹងពិតដែរឲ្យតែនៅពុទ្ធជនគឺជាអនិច្ចតបុគ្គលនឹងធម៌សម្ដែងអញ្ចឹងពីព្រោះឱកាសនៃការធ្វើអាក្រក់នៅមានសិលរបស់ពុទ្ធជននេះណាវាអាចមានទីបំផុត5មានទីបំផុត5ញាតិញោមឥឡូវយើងចេះតែជាប់សិលដោយសារមិនមានបញ្ហាលំបាកណាមួយបង្ខំយើងឲ្យដាច់ហើយខ្ញុំឈប់ដាច់សិលខ្ញុំកាន់សិលតាមពិតជួនកាលមកពីស្ថានភាពមិនតន់បង្ខំឲ្យយើងដាច់ទៅនោះទេបានជាយើងចេះតែរក្សាបានទីបំផុត5ទី1ពុទ្ធជនអាចដាច់ព្រោះតែទ្រព្យសម្បត្តិណាព្រោះតែទ្រព្យសម្បត្តិដើម្បីទ្រព្យសម្បត្តិក៏កុហកគេទៅធ្វើម៉េចឲ្យតែបានវាទល់តែមានរឿងមកដល់កើតរឿងកុហកចេញមកមែនទេណាព្រោះតែទ្រព្យសម្បត្តិទី2ព្រោះកិត្តិយសទីហោថាធ្លាប់ធ្វើចោលបងចេះធ្លាប់ធ្វើចឹងអត់ទេកុហកបាត់ហ្នឹងហើយបើប្រាប់គេរឿងអាក្រក់ទៅខ្លាចបាត់បង់កិត្តិយសក៏មិនហ៊ានប្រាប់ការពិត
នឹងបថុជននឹងអញ្ចឹងទី3ព្រោះញាតិក៏អាចដាច់សិលបានដែរឧទាហរណ៍ថាតែឲ្យនៅស្រុកខ្មែរយើងជាងកាលគេឲ្យត្រូវរឈាមតកែអីធ្វើថ្នាំឲ្យកូនអញ្ចឹងណាហើយបើមិនរឈាមនឹងមកធ្វើឲ្យកូនទេកូននឹងអាចស្លាប់អញ្ចឹងពិតជាសម្លាប់តកែនឹងដើម្បីកូនហើយមែនឬមិនមែនហ្នឹងហើយប៉ុន្តែបើមិនតាន់មានរឿងហ្នឹងអត់សម្លាប់ទេណាអត់ទេនេះឯងហៅថាអន្តសិលទីបំផុតនៃសិលរបស់ពុទ្ធជនមួយទៀតអវយវៈអវយវៈឧទាហរណ៍គេគម្រាមថាបើមិនឈប់កាន់សិលទេកាត់ដៃមកខាងចោលនៅកាន់ទេហើយឧទាហរណ៍ថាបើនៅកាន់សិលទេគេវាយឲ្យបាក់ថ្មិញអស់កាន់ទេមិនកាន់ទេពុទ្ធជននឹងចូលឯងណាទី5គឺអវយវៈជីវិតបើគេគម្រាមសម្លាប់ជីវិតប្រកាសជាលះបង់សិលហើយមិនលះបង់ជីវិតទេនឹកឃើញរឿងនេះអាត្មាសរសើរជីតាអាត្មាណាគាត់សម័យពលពតក៏គាត់នៅរសាអបោសុតដែរមានពេលមួយគេយកមន់ឲ្យគាត់សម្លាប់ឲ្យគាត់ធ្វើចុងភៅឲ្យគាត់សម្លាប់មន់ហើយគេប្រាប់ថាជីវិតតែឯងនឹងជីវិតមន់យកមួយណាបើចង់រស់ធ្វើមន់នឹងហើយបើថាមិនចង់រស់ទេអានឹងកុំសម្លាប់មន់គាត់ក៏យប់ហ្នឹងគាត់ថ្វាយបង្គំព្រះអីត្រៀមសម្រាប់ស្លាប់ត្មងគាត់ថាគេក៏ចង់រស់គាត់ក៏ចង់រស់គាត់អត់សម្លាប់ទេញាតិញោមគាត់សុខចិត្តឲ្យគាត់ស្លាប់ងាយធ្វើទេហ្នឹងហើយប៉ុន្តែគាត់មានកូនចៅច្រើនស្រាប់តែស្អែកឡើងមន់ឆ្អិនអស់លីហ្នឹងឆ្អិនអស់ទៅមានអ្នកលបមកធ្វើឲ្យពួកគេដឹងថាគាត់ត្រូវស្លាប់ចំណែកអរិយបុគ្គលវិញព្រោះទ្រព្យសម្បត្តិក៏មិនដាច់សិលហ្នឹងព្រោះការងារស្អីស្អីក៏មិនដាច់ឥឡូវនេះរឿងពិបាកជាងគេគឺសេរាក្នុងសង្គមយើងគេថាបើមិនចេះផឹកស្រាទេរកការងារធ្វើមិនបានទេស្រុកខ្មែរអីនោះគ្មានពីណារាប់អានទេសង្គមយើងនឹងមិនដឹងសង្គមស្អីទៅវិញហើយពុទ្ធសាសនាចេះថាកាន់ 95% ស្រុកខ្មែរណាបើតាមអាត្មាសថិមើលថាអ្នកផឹកស្រា 95% វិញល្អជាងត្រឹមត្រូវជាងមែនទេហើយព្រះអរិយបុគ្គលមិនដាច់សិលព្រោះញាតិមិនដាច់សិលព្រោះការពារយវៈមិនដាច់សិលព្រោះជីវិតទេសុខចិត្តដាច់ជីវិតតែមិនដាច់សិលនេះទៅធានារ៉ាប់រងបានថាងាប់លែងទៅឋាននរកតែបើសិលនឹងនៅតែដាច់តាមហេតុណានីមួយការធ្លាក់នរកនៅតែមានគ្មានស្អីធានារ៉ាប់រងទេព្រះថាធានាអត់បានហើយគ្រូណាមើលហ៊ានធានាបានញាតិញោមការពិតអញ្ចឹងការពិតមិនសូវពីរោះទេការពិតមិនសូវឲ្យយើងសង្ឃឹមកើតទេក៏ប៉ុន្តែយើងជឿក៏ដោយមិនជឿក៏ដោយការពិតនៅតែជាការពិតអញ្ចឹងការលួងលោមថាធ្វើអញ្ចេះទៅតាមឋានសួគ៌អីចេះចុះគ្រាន់តែជារឿងលួងលោមឲ្យយើងបាត់ភ័យតែប៉ុណ្ណោះមានញាតិញោមនៅអាមេរិកហ្នឹងក្មួយគាត់បួសទៅកន្លែងមួយដែលគេតាំងចិត្តតាំងខ្លួនគេថាគេព្រះពោធិសត្វដំបងឡើយដែលគេថាខ្លួនគេជាសម្ដេចជួនណាត់ចាប់ជាតិអីចឹងណាក្រោយមកធ្វើពោធិសត្វទៅគេសេះចុះបញ្ជីប្រមាណ$10,000បានតំណែងប្រមាណនៅឋានប្រអិនអញ្ចឹងទៅគេចុះបញ្ជីឲ្យអញ្ចឹងមានអ្នកអាមេរិកហ្នឹងចុះបញ្ជីយកខ្លះ$20,000ខ្លះ$30,000អីចឹងណាមានអ្នកស្រុកខ្មែរអត់សូវអីទេប៉ុន្តែអ្នកអាមេរិកហ្នឹងយ៉ាប់ហ្មងមិនអាមេរិកនេះទេអាមេរិកណានោះទេហ្នឹងហើយគាត់អស់ប្រហែលជាជាង$30,000បានតំណែងទី6នៅឋានប្រអិនគេចុះឲ្យហើយណាហើយគេធានាថាជើងគាត់ឈឺហ្នឹងបន្តិចជាហើយព្រោះមានជាណាលួយទៅដល់ទីបំផុតទៅគាត់អស់ទាំងលុយជើងក៏អត់ជាទៅគាត់ភ្ងាខ្លួនមកវិញដល់ភ្ងាខ្លួនមកវិញហ្នឹងក្មួយគាត់ចេះតែបញ្យល់ទៅបានយល់ដល់បានយល់ទៅគាត់ថាឈប់ជឿហើយគេក៏ហក់អញ្ចឹងបើឈប់ជឿហើយឥឡូវមកជឿត្រូវម្ដងមកធ្វើអំពើជាប្រយោជន៍ម្ដងហើយលោកកសាងសាលាកសាងអីបរៀនក្មេងបរៀនអីឲ្យពូលោកនឹងជួយនឹកឃើញគេធ្លាប់ជួយកន្លែងនោះវារាប់ម៉ឺននោះមិនក៏បាន10000អីដែរដល់ទៅជួយបាន200
Đợi ạc phơ trâu nó bán đập pi rồi thế nè ạc phơ khóng 30,000 chừng hay bàn lộp tôi chăng cứ tới ạc kếp có họ chừng 70,000 bàn mà prap lô thà cua tê ọp ọ pi pro 3-4,000 đô la để cọt oi nó mình men phơ bon đây cọt tinh tầm nay nô than bán đó cọt men phơ bon ná nắngแต่អា200នេះក៏អត់ដឹងថាគាត់បានអីមកវិញទេទៅជាសទ្ធាពិតប្រកបអញ្ចឹងសទ្ធាពិតប្រកបរបស់គាត់មានតែ200ទេអា 3-4,000 នោះមិនមែនសទ្ធាទេគាត់ទៅទិញតំណែងពីប្រអិនទេហ្នឹងហើយមែនឬមែនហ្នឹងហើយហ្នឹងទិញតំណែងពីប្រអិនតាអញ្ចឹងមិនមែនឲ្យតែការអស់លុយច្រើនទេវាសិតតែរឿងត្រឹមត្រូវទេមិនមែនសិតតែរឿងបន់ទេបងប៉ុន្តែប្រាប់យ៉ាងម៉េចក៏មិនងាយពីព្រោះអីមកពីការយល់ដឹងនឹងវាតិចហើយអាត្មាក៏មិនដឹងថាបន្ទោសញាតិញោមយ៉ាងម៉េចដែរដូច្នេះមានតែការពន្យល់ប៉ុន្តែការពន្យល់នឹងជើងកាលញាតិញោមថានិយាយទៅបៀតបៀនញាតិញោមឲ្យតែរឿងអកុសលធម៌ហើយយើងនិយាយអំពីផ្លូវត្រូវវាសើប៉ះពាល់ទាំងអស់ហ្នឹងវាគ្មានរឿងអីមិនប៉ះពាល់មួយឧទាហរណ៍ថាមិនឲ្យសម្លាប់សត្វប៉ះពាល់គេច្រើនណាមិនឲ្យលួចទ្រព្យគេប៉ះចោលទាំងអស់មិនឲ្យផឹកស្រាប៉ះអ្នកផឹកទាំងអស់វាសិតតែរឿងប៉ះឲ្យតែរឿងខុសហើយយើងយករឿងត្រូវយកទៅនិយាយវាសិតតែប៉ះទាំងអស់ហ្នឹងវាគ្មានរឿងអីដែលថាមិនប៉ះទេមែនទេហើយដល់ញាតិញោមឈប់ផឹកស្រាហើយអាត្មានិយាយពីប៉ះផឹកស្រាហ្នឹងវាចេះមានប៉ះញាតិញោមអត់មានប៉ះស្អីបើញាតិញោមឈប់ផឹកអីហ្នឹងហ្នឹងហើយរឿងជំនឿខុសផ្ដេសផ្ដាស់ហ្នឹងញាតិញោមឈប់ជឿផ្ដេសផ្ដាស់ញាតិញោមជឿត្រូវហើយញាតិញោមថាមានប៉ះឯណាមានប៉ះអីអញ្ចឹងអ្នកដែលថាប៉ះគឺគាត់កំពុងជឿអញ្ចឹងហើយទៅបន្ទោសគាត់កើតតែបន្ទោសមិនកើតទេមកពីមិនយល់ញាតិញោមមួយទៀតនៅអាមេរិកហ្នឹងដែរអស់$7,000ហ្នឹងសិតតែជូនទៅមិនមែនមនុស្សអ្នកទទួលគឺបញ្ជូនឲ្យព្រះបជាកពុទ្ធអីណាសម័យនេះនៅវាគ្មានទេណាញាតិញោមព្រះរហន្តនៅឋានមនុស្សក៏វាអត់មានដែរប៉ុន្តែដល់រាបណាដូចអាបង្កើតពាក្យមួយថាគេបោកយើងបានមិនមែនមកពីគេពូកែបោកទេមកពីយើងជាមនុស្សល្ងងហើយនឹងឆាប់ជឿដោយមិនពិចារណាយល់ទេហ្នឹងមនុស្សសម័យណាដែលថាមិនមានមនុស្សអាក្រក់មនុស្សកុហកបោកប្រឆោតប៉ុន្តែមិនមែនមកពីគេពូកែទេមកពីយើងអន់ថាមើលគេបោកយើងបានមិនមែនមកពីគេពូកែទេមកពីយើងអន់សំមុខហើយណែឥឡូវហ្នឹងឃើញថាម៉ោងយើងគិតម៉ោងឆាន់ហើយណាអាត្មាមិនអាចបកស្រាយអីច្រើនទៀតទេហើយប៉ុណ្្នឹងចុះជួបញាតិញោមហើយណែសៀលម៉ោង 1ទៅ San Francisco ឆ្លងតាពីនេះទៅដល់